Tôi có xuống căng như thế, ở tới căng như sao? Kiểm chui chứ
កាជីដូនមួយម៉ែណាខ្ញុំអត់ដឹងដឹងមិនអីទៅទៅបងបងចាតែគេដើរជិបគេហៅនៅទៅជិះស្រិតតែណាគេគេនៅមួយមេអ្ហាគេចាប់មេខ្លួនហ្នឹងហើយគេគេមេហើយបងចាតែដល់ពេលគឺទៅជិះរូបទៅបងទៅការកាត់ទេគឺសូគេអត់ដឹងចង់ឲ្យចង់ឲ្យគេបង្ហាញអញ្ចឹងតែគេមិនជួយយើងអញ្ចឹងយល់ទេយើងអ្នកធ្វើតាមិនមែនគេអ្នកធ្វើទេណាយើងអ្នកធ្វើគេមិនជួយគេនៅចង្អល់ថាយើងយើងខ្វះអសកអញ្ចឹងអសកបណាច់សេអញ្ចឹងផ្លិចស្រាក់ផ្លិចសក់ឲ្យដាក់សក់មកហើយដាក់សក់ឆ្លាក់ក៏បានដាក់សក់សញ្ញាត្រង់ក៏ត្រូវដែរអញ្ចឹងទៅក៏បានដែរតែគេអត់ប្រាប់យើងឥឡូវដូចថាឥឡូវដូចថាយើងបងបងខ្លួនឯងចឹងណាបើគិតអត់ជួយអត់ជួយប៉ណ្ណឹងគិតប្រាប់អត់ថាយើងខ្វះនេះមួយអញ្ចឹងយើងត្រូវការរកគណនីមកជួយធ្វើយើងបើគិតអត់បើគិតអត់មកជួយទេគឺយើងត្រូវការអ្នកផ្សេងមកជួយយើងឲ្យលុយខែគេមកជួយព្រោះគិតប្រាប់ថាយើងខ្វះគណនីមួយបាទខ្វះចេះយើងចេះទេយើងអាចរកបានមួយឥឡូវខ្វះអីទៀត